EU រៀបចំផែនការយុទ្ធសាស្ត្រពាណិជ្ជកម្មពីដំណាក់កាលដើម្បីទប់ទល់ជាមួយលោកត្រាំប្រិមត្តទូតទេសនិជនសហភាពអឺរ៉ុបឬហៅកាត់ថា EU កំពុងបង្កើតយុទ្ធសាស្ត្រពាណិជ្ជកម្មពីដំណាក់កាលដើម្បីទប់ទល់ជាមួយលោកដូណាល់ត្រាំដោយផ្ដល់ឲ្យគណៈបក្សសាធារណរដ្ឋនៅកិច្ចព្រមព្រៀងរហ័សប្រសិនបើគាត់ឈ្នះអាណត្តិទី2ជាប្រធានាធិបតីសហរដ្ឋអាមេរិកហើយជម្រើសមួយទៀតគឺកំណត់គោលដៅសងសឹកប្រសិនបើគាត់ជ្រើសរើសយកការដំឡើងពន្ធមន្ត្រីសហភាពអឺរ៉ុបបើឃើញថាវិធីសាស្ត្រនេះគឺជាការឆ្លើយតបដ៏ល្អបំផុតចំពោះការសន្យារបស់លោកត្រាំក្នុងការដាក់ពន្ធអបបរមា 10% ដែលពួកគេបានប៉ាន់ស្មានថាអាចកាត់បន្ថយការនាំចេញរបស់សហភាពអឺរ៉ុបប្រហែល150ពាន់លានអឺរ៉ូជារៀងរាល់ឆ្នាំអ្នកចរចាគ្រងនឹងចូលទៅជិតក្រុមលោកត្រាំប្រសិនបើគាត់ឈ្នះការបោះឆ្នោតក្នុងខែវិច្ឆិកាមុនពេលគាត់ចូលកាន់តំណែងដើម្បីពិភាក្សាថាតើផលិតផលអាមេរិកមួយណាដែល EU អាចទិញក្នុងបរិមាណធំជាងនេះប្រសិនបើការពិភាក្សាលើការកែលម្អពាណិជ្ជកម្មបរាជ័យហើយលោកត្រាំអនុវត្តការយកពន្ធខ្ពស់នាយកដ្ឋានពាណិជ្ជកម្មរបស់គណៈកម្មការអឺរ៉ុបកំពុងរៀបចំបញ្ជីនៃការនាំចូលដែលវាអាចប៉ះពាល់ដល់ពន្ធ 50% ឬច្រើនជាងនេះមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបបាននិយាយថាយើងត្រូវបង្ហាញថាយើងជាដៃគូសម្រាប់សហរដ្ឋអាមេរិកមិនមែនជាបញ្ហាទេយើងនឹងស្វែងរកកិច្ចព្រមព្រៀងប៉ុន្តែយើងត្រៀមខ្លួនរួចជាស្រេចដើម្បីការពារខ្លួនប្រសិនបើវាមកដល់យើងនឹងមិនត្រូវបានដឹកនាំដោយការភ័យខ្លាចឡើយអាណត្តិដំបូងរបស់លោកត្រាំចន្លោះឆ្នាំ2017និង2021ប៉ះពាល់យ៉ាងខ្លាំងដល់ EU ដែលដំណើរការអតិរេកពាណិជ្ជកម្មទំនិញយ៉ាងច្រើនជាមួយសហរដ្ឋអាមេរិកបន្ទាប់ពីលោកត្រាំបានដាក់ពន្ធលើការនាំចូលដែកនិងអាលុយមីញ៉ូមចំនួន 6.4 ពាន់លានអឺរ៉ូនិងកន្លែងផ្សេងទៀតក្នុងឆ្នាំ2018លើមូលដ្ឋានសន្តិសុខជាតិសហភាពអឺរ៉ុបបានវាយបកវិញជាមួយនឹងតុល្យភាពពន្ធឡើងវិញនៃតម្លៃ 2.8 ពាន់លានអឺរ៉ូលោក Valdis Dombrovski ស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបបានប្រាប់កាសែត Financial Times ថាលោកសង្ឃឹមថាភាគីទាំងពីរអាចជៀសវាងការកើតឡើងម្ដងទៀតនៃការប្រឈមមុខគ្នាកន្លងមកលោកបាននិយាយថាយើងជឿថាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺជាសម្ព័ន្ធមិត្តយុទ្ធសាស្ត្រហើយជាពិសេសក្នុងបរិបទភូមិសាស្ត្រនយោបាយបច្ចុប្បន្នវាជារឿងសំខាន់ដែលយើងធ្វើការជាមួយគ្នាលើពាណិជ្ជកម្មទោះជាយ៉ាងណាលោកបានបន្ថែមថាយើងបានការពារផលប្រយោជន៍របស់យើងជាមួយនឹងពុនកុយហើយយើងត្រៀមខ្លួនរួចជាស្រេចដើម្បីការពារផលប្រយោជន៍របស់យើងម្ដងទៀតប្រសិនបើចាំបាច់ស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបរូបនេះបានអភិវនីឲ្យមានវិធីសាស្ត្រសហប្រតិបត្តិការហើយបាននិយាយថារដ្ឋធានី Brussels បើកចំហចំពោះកិច្ចព្រមព្រៀងគោលដៅដើម្បីកាត់បន្ថយអនុភាពពាណិជ្ជកម្មចំនួន156ពាន់លានអឺរ៉ូនៅក្នុងទំនិញលោក Jean Hatzis ប្រធានសេតាវិទូនៃក្រុមហ៊ុន Goldman Sachs ថ្មីៗនេះបានជាគាត់ថាសង្គ្រាមពន្ធនឹងធ្វើឲ្យខូចខាតដល់សហភាពអឺរ៉ុបច្រើនជាងសហរដ្ឋអាមេរិកវានឹងត្រូវចំណាយ 1% នៃផលិតផលក្នុងស្រុកសរុបរបស់សហភាពអឺរ៉ុបធៀបនឹង 0.5% នៃសហរដ្ឋអាមេរិកទោះយ៉ាងណាវាក៏នឹងបន្ថែម 1.1% ទៅនឹងអត្រាអតិផរណានៅក្នុងសហរដ្ឋអាមេរិកបើធៀបនឹង 0.1% នៅក្នុងសហភាពអឺរ៉ុបអ្នកបង្កើតគោលនយោបាយរដ្ឋធានី Brussels សង្កឹមថាលោកត្រាំនឹងមិនចង់បង្កអតិផរណានៅពេលអ្នកបោះឆ្នោតព្រួយបារម្ភអំពីតម្លៃនៃការរស់នៅប៉ុន្តែមន្ត្រីជាន់ខ្ពស់រូបនេះបាននិយាយថាទោះបីជាមានអ្វីកើតឡើងលើកនេះយើងបានត្រៀមខ្លួនឲ្យបានល្អជាងមុនដើម្បីឆ្លើយតប